So today we're going to lesson 17. So today we're going to talk about get done. Chantha get done ហ្នឹងគឺមានន័យថាយ៉ាងម៉េចហើយគេប្រើយ៉ាងម៉េចនៅក្នុងប្រយោគចឹងបងប្អូនសិក្សាជាមួយខ្ញុំថ្ងៃនេះហើយនឹងឲ្យអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដាន YouTube របស់ខ្ញុំបាទ Chantha Khem នេះហើយនឹង Facebook page គឺ Learning Center នឹងឲ្យអរគុណសម្រាប់ការចូលរួម subscribe like comment ឬក៏ជួយចែកចាយបន្តអញ្ចឹងសិក្សាជាមួយខ្ញុំបាទចំណាយពេលប្រហែលជា5នាទីទៅហើយយើងនឹងស្វែងយល់អំពីការប្រើប្រាស់ភាសាអង់គ្លេសប្រចាំថ្ងៃទាំងអស់គ្នា Okay get done អញ្ចឹង done នេះបងប្អូន done នេះវាចេញមកពីពាក្យថា do did done អញ្ចឹងវាមាន clear គេក៏ហៅថា clear present simple វាមាន clear past វាមាន clear past participle អីចឹងទៅចឹងតែខ្ញុំចង់យកសរុបន័យយកមកប្រើនៅពេលនេះ get done ណា get done តែ get done ហ្នឹងមានន័យថាយ៉ាងម៉េចចឹងពាក្យថា get done នេះមានន័យថា to be accomplished or completed ណាអានេះយើងអានថាម៉េចបងប្អូន accomplish គឺថែម ed មក accomplished ឃើញ accomplished and to be accomplished or completed ឃើញមានន័យថា or to be completed អូខេចឹងពាក្យថា accomplish នេះមានន័យថាសម្រេចបងប្អូនគេហៅថាធ្វើឲ្យសម្រេចធ្វើឲ្យសម្រេចធ្វើឲ្យចប់សពគ្រប់នៅ completed នេះមានថាធ្វើឲ្យហើយចឹងពាក្យថា complete មួយម៉ាត់នេះបងប្អូនបកថាម៉េច គឺមានន័យថាបញ្ចប់បង្ហើយចប់សពគ្រប់អីចឹងទៅចឹងពាក្យថា get done ហ្នឹងគឺមានន័យថា to be accomplished or completed ចឹងមានន័យថាយើងធ្វើអីមួយឲ្យហើយឬធ្វើអ្វីមួយឲ្យចប់សពគ្រប់ឃើញទេខ្ញុំអានឲ្យស្ដាប់ភាសាទៀតណា accomplished or completed completed Okay example ចឹងយើងមកសិក្សាឧទាហរណ៍ទាំងអស់គ្នាមកសិក្សាឧទាហរណ៍ទាំងអស់គ្នាតើពាក្យ get it done ហ្នឹងគេប្រើយ៉ាងម៉េចនៅក្នុងប្រយោគចឹង Q នេះមានន័យថា question ណាចឹងសំណួរយើងឧទាហរណ៍ថាលោក Q ទៅចុះបាទ Q ហ្នឹងគាត់សួរថា how long does it take to get this work done ឃើញទេ get done ចឹងនៅចន្លោះរវាង get ហើយនិង done នេះគេអាចប្រើជា something ឃើញទេគេអាចប្រើជា something គឺជាអ្វីមួយនៅក្នុងចន្លោះហ្នឹងដើម្បីចង់បញ្ជាក់ថាតើគេធ្វើអីគេឲ្យហើយអញ្ចឹងបើចង់បញ្ជាក់ថាគេធ្វើអ្វីមួយឲ្យហើយយកអ្វីមួយនេះយកមកដាក់ចន្លោះរវាងពាក្យ get ហើយនិងពាក្យ done ហ្នឹងឯងឃើញទេអញ្ចឹង how long does it take គេ take នេះមានថាចំណាយពេលវេលាបងប្អូនណា how long នេះមានន័យថារយៈពេលប្រមាណគេចង់ដឹងពីរយៈពេលអូខេអញ្ចឹង how long does it take to get this work done តើត្រូវចំណាយពេលប្រមាណដើម្បីធ្វើការងារនឹងឲ្យហើយឃើញទេតើត្រូវចំណាយពេលអស់ប្រមាណទៅដើម្បីធ្វើការងារនឹងឲ្យហើយដល់អញ្ចឹងទៅលោក A នេះមក A នេះមានន័យថា answer ណាបងប្អូនអញ្ចឹងលោក A នេះគាត់និយាយថា it takes 2 weeks at least បាទបងប្អូនមើល take នៅលើនេះវានៅក្នុង clear សំណួរវាអត់មាន S ទេអានេះយើងត្រូវរៀននៅក្នុង present simple grammar បណ្ដាខ្ញុំគាត់ប្រាប់ឲ្យដឹងតិចៗអញ្ចឹង it takes take នៅពេលនេះវាមាន s ពីមុខទៀតដោយសារតែវាប្រើជាមួយនឹង subject វាគឺ it របស់តែមួយចឹងកន្លែងនេះយើងមានន័យថា it takes 2 weeks at least នេះមានន័យថាយ៉ាងហោច at least ណាបងប្អូនចេះពាក្យនេះមួយទៅ at least យ៉ាងហោចក៏ចំណាយពេល2សប្តាហ៍ដែរ 2 weeks 2សប្តាហ៍ឃើញទេ it takes 2 weeks at least យ៉ាងហោចក៏ចំណាយពេល2សប្តាហ៍ដែរហ៎ហើយយើងមាន Q នឹងថា I want you to get that done correctly and perfectly ឃើញទេ want នេះចង់ I want you to get that done អញ្ចឹង that នៅពេលនេះគេដាក់រវាងចន្លោះ get ហើយនឹងពាក្យ done that នៅពេលនេះវាឈរជំនួសឲ្យនេះឲ្យ work នេះគេមិនចង់ដាក់ថា work នឹងកន្លែងនឹងភាសាទៀតទេគេមិនចង់ដាក់ថា I want you to get this work done មិនបាច់ទេគេយកពាក្យ that ហ្នឹងយកមកជំនួសវាហ្មងណាយកមកជំនួសពាក្យ this work ហ្នឹងបណ្ដោយអញ្ចឹង I want you to get that done correctly and perfectly ពាក្យថា correctly នេះមានថាឲ្យបានត្រឹមត្រូវណាកុំឲ្យវាខុស perfectly នេះមានថាឲ្យល្អឥតខ្ចោះណា perfectly បងប្អូនអានតាមខ្ញុំណា
perfectly okay correctly perfectly okay ចឹងថា I want you to get that done correctly and perfectly ខ្ញុំចង់ឲ្យអ្នកឯងធ្វើការងារនឹងឲ្យហើយឲ្យបានត្រឹមត្រូវហើយឲ្យល្អឥតខ្ចោះទៀតកំងណាបងប្អូនបើអញ្ចឹងទៅ A នឹងគាត់ថា no worries កុំបារម្ភអី worry នេះបារម្ភ no worries កុំបារម្ភអីណា we will get it done sooner ឃើញបងប្អូនកន្លែងនេះ get it done អញ្ចឹងគេយកពាក្យ it នេះជំនួសអីជំនួសឲ្យ work នឹងដែរឡើងជំនួសឲ្យ work នឹងដែរឡើងបងប្អូនហេចេញចង់ប្រើ that នេះគេប្រើ that នេះគេប្រើ it ចឹងគេដូចខ្មែរយើងហៅសរសេរតែងសេចក្តីគេតែយកសព្វនាមយកមកជំនួសនាមអញ្ចឹង work នេះវាជានាមអញ្ចឹងគេយកពាក្យ it នេះវាជាសព្វនាមឃើញទេយកមកប្រើជំនួសឲ្យនាមហ្នឹងអញ្ចឹងមានថា we will get this work done បើគេខ្ជិលនិយាយដែរហ្នឹងហ៎ we will get it done sooner soon ហ្នឹងគេបកប្រែថាឆាប់ដល់ sooner ហ្នឹងគេបកប្រែថាឆាប់ជាងឬក៏រហ័សជាងបាទអញ្ចឹង no worries we will get it done sooner កុំបារម្ភអីពួកយើងនឹងធ្វើឲ្យហើយមុនពេលហ្នឹងទៀតមានថាមុនពេល 2 week នេះទៀតអាចថា10ថ្ងៃអីយើងក៏ហើយឃើញ sooner ហ្នឹងគេចង់បញ្ជាក់ន័យថាអញ្ចឹងប៉ុន្តែគេគ្រាន់តែនិយាយឲ្យយូរតិចចុះ and we won't let you down បងប្អូនពាក្យថា let down នេះគេដាក់ពាក្យ you នេះនៅចន្លោះនេះអាហ្នឹងមានន័យថា let somebody down ហ្នឹងមានថាខកចិត្តខកបំណងណាបងប្អូនណាធ្វើឲ្យនរណាម្នាក់ខកចិត្តខកបំណងហ្នឹងគេហៅថា to let somebody down ណាខ្ញុំអត់បានតន់ប្រហែលហ្នឹងទេប៉ុន្តែបងប្អូនអាចយល់បានហើយពាក្យថា let down នៅពេលនេះមានថាធ្វើឲ្យខកចិត្តណាធ្វើឲ្យខកបំណងអញ្ចឹង let somebody down let you down ធ្វើឲ្យអ្នកខកបំណងហើយ let her down ធ្វើឲ្យនាងខកបំណង let them down ធ្វើឲ្យពួកគេខកបំណងអញ្ចឹងទៅចឹងថា and we won't let you down won't នៅពេលនេះស្មើនឹងពាក្យថា will not ចឹង we won't let you down ហើយពួកយើងនឹងមិនធ្វើឲ្យអ្នកអន់សពុនចិត្តទេមិនធ្វើឲ្យអ្នកខកបំណងទេណាគឺយើងនឹងធ្វើឲ្យ correctly ហើយយើងនឹងធ្វើឲ្យ perfectly អូខេចឹងខ្ញុំអានឲ្យស្ដាប់ភាសាទៀតបងប្អូនណាខ្ញុំក៏អានឲ្យស្ដាប់ដើម្បីខ្លាចបងប្អូនស្ដាប់ច្បាស់ Okay how long does it take to get this work done It takes 2 weeks at least I want you to get that done correctly and perfectly No worries We will get it done sooner and we won't let you down Okay តើចំណាយពេលប្រហែលទៅណដើម្បីធ្វើការងារនឹងឲ្យហើយយ៉ាងហើយក៏វាចំណាយពេល2សប្តាហ៍ដែរខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នានឹងធ្វើការងារនឹងឲ្យហើយធ្វើឲ្យបានត្រឹមត្រូវហើយធ្វើឲ្យបានល្អឥតខ្ចោះទៀតកុំបារម្ភអីពួកយើងនឹងធ្វើឲ្យហើយលឿនជាងហ្នឹងហើយពួកយើងនឹងមិនឲ្យអ្នកខកបំណងឡើយអូខេចុះយើងទៅមួយ slide ទៀត Alright so Mr. A គាត់និយាយថា We need to get this work done by 5 o'clock ឃើញទេ We need to get this work done by 5 o'clock ឃើញទេ get យើងដាក់ពាក្យ this work មកឲ្យ done មកដូចមិញណា We need to get this work done by 5 o'clock ពួកយើងចាំបាច់នេះពួកយើងចាំបាច់ត្រូវតែធ្វើការងារនឹងឲ្យហើយមុនម៉ោង5 by 5 o'clock មុនម៉ោង5ឃើញទេ by 5 o'clock មុនម៉ោង5 If not ប្រសិនបើមិនដូច្នោះទេ We will get fine ពួកយើងនឹងទទួលបាននូវការផាកពិន័យហើយ fine នៅពេលនេះមានន័យថាផាកពិន័យបងប្អូនណាអញ្ចឹង get fine ទទួលការផាកពិន័យហើយអញ្ចឹងប្រសិនបើយើងធ្វើមិនហើយមុនម៉ោង5ទេពាក្យ if not នៅពេលនេះយើងបកប្រែថាប្រសិនបើមិនដូច្នោះទេឬក៏ប្រសិនបើយើងធ្វើមិនហើយមុនម៉ោង5ទេពួកយើងនឹងទទួលការផាកពិន័យហើយអញ្ចឹងទៅ Mr. B គាត់ថា trust us boss ណាលោកចវាយទុកចិត្តពួកយើងចោះ trust ហើយបងប្អូន trust នេះមានន័យថាទុកចិត្ត us នេះពួកយើង boss នេះមានថាចវាយនេះ trust us boss ចវាយទុកចិត្តពួកយើងចុះ We will get that done before 5 p.m. ឃើញទេពួកយើងនឹងធ្វើវាឲ្យហើយមុនម៉ោង5ណា before 5 p.m. មុនម៉ោង5ហើយអូខេ
that's what I want to hear ណាជាវាយថា that's what I want to hear បាទនោះគឺជាអ្វីដែលខ្ញុំចង់ឮហើយនឹងមានថាចង់ឮការតាំងចិត្តរបស់អ្នកទាំងអស់គ្នាណា hear បកប្រែថាស្ដាប់ឮឃើញទេឮ that's what I want to hear នោះគឺជាអ្វីដែលខ្ញុំចង់ស្ដាប់ឮហើយ thank you guy ណាអរគុណអ្នកទាំងអស់គ្នា guy នេះគឺមានន័យថាមនុស្សមានន័យថាមនុស្សទាំងអស់គ្នាដែលគេនិយាយទៅកាន់ហ្នឹងអូខេ you welcome boss បាទមិនបាច់គុណស្រ័យអីទេចវាយណា you welcome boss មិនបាច់គុណស្រ័យអីទេចវាយណា you welcome មិនបាច់គុណស្រ័យអីទេអូខេខ្ញុំអានឲ្យស្ដាប់ភាសាទៀត Okay, Mr. A គាត់ថា we need to get this work done by 5 o'clock. If not, we will get fined. Trust us, boss. We will get that done before 5 p.m. That's what I want to hear. Thank you, guy. You're welcome, boss. គេចឹងអ្វីដែលបងប្អូនសិក្សាជាមួយខ្ញុំអំពីពាក្យថា get done មកប៉ុណ្ណេះខ្ញុំសង្ឃឹមថាបងប្អូនអាចយល់និងអាចប្រើប្រាស់បានហើយចឹងយើងគ្រាន់តែយកពាក្យ something អីមួយយកមកដាក់នៅចន្លោះរវាង get ហើយនិងពាក្យ done នេះមកមានន័យថាជាអ្វីមួយដែលគេត្រូវធ្វើឲ្យហើយដាក់របស់អីនៅកន្លែងហ្នឹងហើយជាអ្វីមួយដែលគេត្រូវធ្វើឲ្យហើយចឹងបើសិនជាបងប្អូនមានសំណួរអីចង់សួរឆ្ងល់មិនយល់កន្លែងណាអាចសាកសួរបានជា comment នៅខាងក្រោមវីដេអូរបស់ខ្ញុំនឹងមកបាទតាម YouTube ក្តីតាម Facebook ក្តីបាទអរគុណច្រើនហើយចាំជួបគ្នានៅវីដេអូក្រោយទៀត